ខ្ញុំគិតថាមានមនុស្សច្រើនដែលអត់ដឹងពីការរកលុយតាមរយៈ YouTube តែថ្ងៃនេះខ្ញុំនឹងនិយាយអំពីការរកលុយតាមរយៈ YouTube មាន3ចំណុចហើយអ្នកស្វែងយល់ទាំងអស់គ្នាដោយសារនៅខាងក្រៅរឿងថ្លង់តិចហើយអញ្ចឹងឥឡូវចូលមកក្នុងជាមួយខ្ញុំហើយយើងរៀនទាំងអស់គ្នាអូខេសកម្មកញ្ញាណូសមាថ្ងៃនេះខ្ញុំនិយាយអំពី3ចំណុចដែលយើងអាចរកលុយតាមរយៈ YouTube បានចំណុចទី1ប្រហែលជាមានមនុស្សច្រើនដែរដែលដឹងអំពីរឿងហ្នឹងគឺការរកលុយតាមរយៈ Google Adsense នេះជា Channel YouTube របស់ខ្ញុំគឺខ្ញុំដាក់ចំណងជើងថារៀនរកលុយតែម្ដងគឺអ្នកអាច Subscribe លើ Channel របស់ខ្ញុំហើយខ្ញុំនឹងបង្ហាញនេះសតើជាវីដេអូហើយខ្ញុំចុចលើវីដេអូមួយគឺ10ចំណុចដើម្បីធ្វើឲ្យ channel ផងនេះគឺល្អខ្ញុំមិនថាខ្ញុំចុចលើចំណុចនោះមួយទៅឃើញពាណិជ្ជកម្មឯងហើយនឹងនេះហៅ skip ad មានន័យថានេះគឺជាពាណិជ្ជកម្មនៅលើវីដេអូរបស់ខ្ញុំអញ្ចឹងយើងអាច skip ad ចោលបានអ៊ីចឹងណាបងយំហេដូច្នេះដើម្បីឲ្យយើងអាចរកលុយតាមរយៈ YouTube បានឬក៏យើងអាចខ្លាយទៅជាគេហៅថា YouTube Partner Program ឬក៏ YPP ហ្នឹងដែលអាចឲ្យអនុញ្ញាតឲ្យយើងហ្នឹងមានពាណិជ្ជកម្មនៅលើវីដេអូរបស់យើងលុះត្រាតែយើងគ្រប់លក្ខខណ្ឌរបស់គេលក្ខខណ្ឌទី1គឺចំនួនអ្នក Subscriber លើសពី 1,000 ឡើងទៅហើយអាយុ YouTuber យើងហ្នឹងគឺ 12 month មានន័យថាឆ្នាំហើយមួយទៀតគឺចំនួនម៉ោងនៃការមើលគឺ 4,000 ម៉ោងនេះជាលក្ខខណ្ឌ current មានន័យថាបច្ចុប្បន្នទេនៅថ្ងៃណាមុខគេនឹងអាចកែប្រែឬក៏ថយជាងនេះឬក៏ឡើងបន្តិចបន្តួចខ្ញុំអត់ដឹងដែរគាត់ថានេះគឺជាលក្ខខណ្ឌរបស់គេ 4,000 ម៉ោងមើលថែមទៀតហើយមួយទៀតគឺគោរពទៅតាមcommunity guideline តើ community guideline នឹងយ៉ាងម៉េចគឺភាគច្រើនវីដេអូគេហៅ friendly នឹងវីដេអូដែលយើងបង្កើតវីដេអូមកគឺដើម្បីឲ្យគេសប្បាយដើម្បីជាចំណេះដឹងអីចឹងទៅផ្លែផ្លែអីចឹងណាដើម្បីតាក់ទាញអ្នកមើលអញ្ចឹងដល់ពេលដែលយើងគ្រប់លក្ខខណ្ឌរបស់គេហើយយើង apply សម្រាប់ YPP នឹងទៅយើងអាចរកលុយជាមួយនឹង Google AdSense បានហើយហើយបើចង់រៀនដើម្បីអាចរកលុយបានអ្នកអាច subscribe លើ channel របស់ខ្ញុំបានហើយយើងរៀន free គឺខ្ញុំមានមេរៀនច្រើនសម្រាប់អ្នកអ្នកអាចមើលស្វែងយល់គឺ free ទាំងអស់មិនបាច់ចំណាយលុយអីទេគ្រាន់តែមើលហើយនឹងស្វែងយល់ទៅហើយអនុវត្តតាមជារៀងរាល់ថ្ងៃទៅអ្នកនឹងឃើញលទ្ធផលដោយសារតែ channel របស់ខ្ញុំបាន sign up ជាមួយនឹង Google AdSense ដូច្នេះខ្ញុំអាចរកលុយតាមរយៈGoogle AdSense នឹងបានយើងអាច sign up កន្លែងនេះហើយចំណុចទី2គឺគេហៅ merchandise នឹងមានន័យថាយើងអាចលក់ផលិតផលលក់របស់របរតាមរយៈការថតវីដេអូ YouTube ហ្នឹងប្រាប់គេថាយើងលក់ផលិតផលនេះយើងលក់ផលិតផលនោះតាមអ្វីដែលយើងលក់ខ្ញុំមិនដឹងថាយើងលក់អ្វីខ្លះនោះទេអ្នកខ្លះគាត់អាចលក់សៀវភៅគាត់ជាអ្នកនិពន្ធអញ្ចឹងណាឬក៏និលក់សិភៅទំនុកភ្លេងអញ្ចឹងទៅលក់ហ្គីតាលក់ whatever ខ្ញុំមិនដឹងទេអាហ្នឹងគេហៅថា merchandise នេះជា channel creator insider ហើយគេដាក់លក់ផលិតផលគេហៅថា creator នេះ creator insider merchandise ខ្ញុំនិយាយអំពី merchandise ហ្នឹងគឺគេលក់ផលិតផលរបស់គេយើងអាចលក់នេះតុកលក់ខោអាវយឺតហើយគេអាយយឺតអត់ហើយមានអាយយឺតច្រើនណា20រៀលហើយនឹងមានកាបូបមានអីយ៉ាងទៀតទៅខ្នើយមានកៅមានអីដាក់ឈ្មោះអញ្ចឹងយើងអាចលក់ផលិតផលអស់ហ្នឹងបានគេហៅ merchandise នៅក្នុង YouTube ឬ YouTube វាអនុញ្ញាតឲ្យយើងធ្វើបែបហ្នឹងទី3គេហៅថាអង់គ្លេសហៅថា brand deal brand deal នឹងមានន័យថាយើងអាចផ្សព្វផ្សាយផលិតផលអ្នកដទៃខ្លួនយើងអត់មាន
ផលិតផលខ្លួនឯងទេក៏ប៉ុន្តែយើងអាចផ្សព្វផ្សាយលក់ផលិតផលរបស់អ្នកដទៃខ្ញុំដឹងថាយើងអាចមានសមត្ថភាពផ្សព្វផ្សាយយ៉ាងម៉េចទេសំខាន់ទី1យើងត្រូវ develop skill របស់យើងយើងត្រូវបង្ហាញអ្វីដែលយើងចេះនេះគឺជាចំណុចទី1អ្វីដែលយើងចេះហើយយើងអាចបង្រៀនអ្នកដទៃពីនេះពីនោះអញ្ចឹងទៅដើម្បីឲ្យយើងនឹងមានអ្នក subscriber ច្រើនហើយជាការតាក់ទាញបន្ទាប់មកយើងអាចតាក់ទងជាមួយនឹងក្រុមហ៊ុនណាមួយអញ្ចឹងទៅគេឧបត្ថម្ភយើងខ្ញុំឧទាហរណ៍ណាខ្ញុំឧទាហរណ៍ថាអានេះតម្លៃវា7ដុល្លារអញ្ចឹងណាមិនមែនយើងមកដល់យើងផ្សាយពាណិជ្ជកម្មអញ្ចឹងឯងយើងដាច់យើងអាចដាក់នៅក្បែរយើងអញ្ចឹងទៅហើយយើង brand deal ណាហើយខ្ញុំចូលចិត្តហូបក្រប់ស្វាយចន្ទីក្រប់ស្វាយចន្ទីយើង7ដុល្លារយកមកលក់នៅក្នុងសហរដ្ឋអាមេរិកអញ្ចឹងខ្ញុំសង្ខេបមកវិញថាយើងអាចរកលុយតាមរយៈ YouTube មាន3ចំណុចទី1គេហៅថា Google AdSense ទី2គេហៅថា Merchandise មានន័យថាលក់របស់របរដែលយើងមានយើងអាចលក់មាន់ទាគោជ្រូកអីចឹងទៅអានឹងជាឧទាហរណ៍ទេណា Number 3គឺចំណុចទី3យើងអាចរកលុយតាមរយៈ YouTube តាមរយៈ Brand Deal អញ្ចឹងគេក្រុមហ៊ុនផ្សេងហ្នឹងគេឲ្យលុយយើងដើម្បីឲ្យយើងហ្នឹងផ្សព្វផ្សាយអំពីផលិតផលរបស់គេអញ្ចឹង YouTube វាអនុញ្ញាតឲ្យយើងធ្វើបែបហ្នឹងខ្ញុំរកលុយតាមរយៈ3ចំណុចខាងលើហ្នឹងវាមិនសូវបានច្រើនទេគាត់នឹងថាអ្វីដែលខ្ញុំរកលុយបានច្រើនគឺតាមរយៈជំនួយផ្ទាល់ខ្លួនអញ្ចឹងបើសិនជាយើងចង់រៀនអំពីការធ្វើជំនួញចង់រៀនអំពីការធ្វើ business online ឬក៏ចង់ឲ្យយើងនឹងមានចំណេះដឹងផ្នែកទូទៅអូខេអាច subscribe នៅលើ channel របស់ខ្ញុំហើយបើមានសំណួរអីឬក៏ចង់យល់អំពីអី comment ខាងក្រោមហ៎ហើយខ្ញុំទុកវីដេអូ2ឲ្យយើងមើលបន្តទៀតដើម្បីស្វែងយល់និងសិក្សាបន្ថែមជាការផ្ដល់នៅចំណេះដឹងសម្រាប់យើងឲ្យរីកចម្រើនទៅថ្ងៃអនាគតសង្ឃឹមតែជួបគ្នាឱកាសក្រោយណា Complete Subscribe Channel របស់ខ្ញុំ Bye